ខ្ញុំប្រការណាសូមអ្នកមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់លើលោកដោយសេចក្តីគោរពជ្រះថ្លាសពកាលនិងសូមអ្នកមស្ការព្រះករណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពសក្ការៈនិងសូមធ្វើការគោរពជម្រាបសួរដល់ពុទ្ធបរិស័ទនិងបងប្អូនជនរួមជាតិគ្រប់មជ្ឈដ្ឋានទាំងអស់ដោយសេចក្តីគោរពរាប់អានខ្ញុំព្រះករណាសូមលើកយកសៀវភៅព្រះត្រៃបិដកនិងសេចក្តីប្រែជាភាសាខ្មែរសកតន្តបិដកខុទ្ទកនិកាយអបទានបញ្ចមភាគ76មកអានជូនជាទីសន្តាប់ទាំងស្រុងដូចតទៅសកតន្តបិដកខុទ្ទកនិកាយអបទានបញ្ចមភាគធរិយាបទានសុមេធាវៈទី1សុមេធាធរិយាបទានទី1លំដាប់តទៅនេះចូលចាំស្ដាប់នៅធរិយាបទានទាំងឡាយចុះ1កាលព្រះមានប្រភាព្រះនាមកោនៈកមនៈគង់នៅក្នុងសង្ឃារាមយើងជាស្ត្រី3នាក់ជាសម្លាញ់នឹងគ្នាបានថ្វាយនៅវិហារទានពួកយើងបានទៅកើតក្នុងពួកទេវតាអស់10ជាតិផង100ជាតិផង10000ជាតិផងចាំបាច់និយាយថ្មីក្នុងការកើតជារបស់មនុស្សខ្ញុំជាស្រីមានរិទ្ធច្រើនក្នុងពួកទេវតាទាំងឡាយចាំបាច់និយាយថ្មីក្នុងការកើតជារបស់មនុស្សខ្ញុំកើតជាស្រីកែវធ្វើជាមហេសីរបស់ស្ដេចមានរតនៈ7ជន3នាក់នោះគឺនាងភៈនញ្ញនី1នាងខេមា1និងខ្ញុំ1បានកើតក្នុងត្រកូលដែលសម្រេចល្អដោយកុសលដែលយើងបានសន្សំហើយក្នុងភពនោះខ្ញុំបានកសាងអារាមល្អដ៏ប្រដាប់ដោយអវយវៈគ្រឿងតាក់តែងគ្រប់យ៉ាងហើយមានចិត្តរីករាយវេថ្វាយដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានដោយផលនៃកុសលកម្មនោះខ្ញុំចូលទៅកើតក្នុងភពណានាតែងដល់នូវភាពដ៏ប្រសើរក្នុងទេវលោកក្នុងមនុស្សលោកក៏ដូចគ្នាក្នុងកັບនេះព្រះពុទ្ធព្រះនាមកស្សបៈមានផៅពងដ៏ប្រសើរមានយសធំដ៏ប្រសើរជាអ្នកប្រាជ្ញទាំងឡាយទ្រង់កើតឡើងកាលនោះស្ដេចក្នុងដែនកាសីទ្រង់ព្រះនាមកេកីជាអិសរៈរបស់ជនក្នុងពារាណសីបុរីដ៏ឧត្តមជាឧបថៈនៃព្រះកស្សបៈព្រះអង្គស្វែងរកនៅគុណដ៏ធំព្រះរាជាអង្គនោះមានរាជកញ្ញាជាធីតា7អង្គជាស្រីស្ថិតនៅក្នុងសេចក្តីសុខត្រេកអរក្នុងការបម្រើព្រះពុទ្ធធីតាទាំងនោះប្រព្រឹត្តប្រមចរិយធម៌ខ្ញុំជាសម្លាញ់នៃធីតាទាំងនោះមានចិត្តតម្កល់មាំក្នុងសិលឲ្យនៅទានទាំងឡាយដោយគោរពប្រព្រឹត្តនៅវត្តក្នុងផ្ទះដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់នៅសេចក្តីប្រាថ្នានោះផងលុះខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតាវតឹងខ្ញុំជយត់អំពីឋាននោះមកក៏បានទៅកើតក្នុងឋានយាមៈលុះជយត់អំពីឋានយាមៈនោះបានទៅកើតក្នុងឋានតោសិតលុះជយត់អំពីតោសិតនោះបានទៅកើតក្នុងឋាននិមានរតីលុះជយត់អំពីនិមានរតីនោះបានទៅកើតក្នុងវសវតីបុរីខ្ញុំជាស្រីប្រកបដោយបញ្ញកម្មនោះទៅកើតក្នុងឋានណានាតែងបាននូវភាពជាមហេសីរបស់ស្ដេចទាំងឡាយក្នុងឋាននោះលុះខ្ញុំជយត់អំពីអត្តភាពនោះហើយបានមកកើតជាមនុស្សក៏បាននូវភាពជាមហេសីនៃស្ដេចចក្រពត្តិទាំងឡាយផងនៃស្ដេចដែលមានមណ្ឌលទាំងឡាយផងខ្ញុំទទួលនៅសម្បត្តិក្នុងទេវតាទាំងឡាយផងក្នុងមនុស្សទាំងឡាយផងជាស្រីមានសេចក្តីសុខក្នុងទីទាំងពួងអន្តរទៅអស់ជាច្រើនជាតិហេតុនោះក្តីដើមកំណើតនោះក្តីឬគល់នោះក្តីសេចក្តីគប់ចិត្តក្នុងសាសនានោះក្តីការប្រជុំចោះជាដំបូងនោះក្តីធម្មជាតិទាំងនោះបានរលត់ហើយដោយសេចក្តីត្រេកអរក្នុងធម៌កិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសុមេធាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់សុមេធាធរិយាបទានមេខលៈទាយិកាធរិយាបទានទី2ខ្ញុំបានធ្វើព្រះស្ដូបថ្វាយព្រះមានប្រភាព្រះនាមសទ្ធត្ថហើយបានថ្វាយខ្សែក្រវ៉ាត់ចំពោះព្រះសាស្តាដើម្បីនវកម្មកាលមហាស្ដូបសម្រេចហើយខ្ញុំមានចិត្តជ្រះថ្លាបានបូជាខ្សែក្រវ៉ាត់ចំពោះព្រះមនីលោកនាថដោយដៃរបស់ខ្លួនទៀតក្នុងកັບទី94អំពីផតកັບនេះ
ព្រោះហេតុដែលខ្ញុំបានថ្វាយខ្សែក្រវ៉ាត់ក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃការធ្វើស្ទូបកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្ត្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះមេខលៈទាយិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់មេខលៈទាយិកាថេរយាបទានមណ្ឌបៈទាយិកាថេរយាបទានទី3ខ្ញុំបានកសាងមណ្ឌបៈថ្វាយព្រះពុទ្ធព្រះនាមកោណកមនៈហើយថ្វាយព្រះស្ដូបដ៏ប្រសើរដល់ព្រះពុទ្ធជាផៅពងនៃលោកថែមទៀតខ្ញុំទៅកាន់ជនបទនិគមរាជធានីណានាជាស្រីត្រូវគេបូជាក្នុងទីទាំងពួងនេះជាផលនៃបញ្ញកម្មកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធរបស់ខ្ញុំវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះមណ្ឌបៈទាយិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់មណ្ឌបៈទាយិកាថេរយាបទានសង្កមនទាថេរយាបទានទី4កាលព្រះមានប្រភិព្រះនាមកោដញ្ញៈជាធំជាងលោកជាតាតិបុគ្គលទ្រង់ស្ដេចទៅក្នុងច្រកទ្រង់ញ៉ាំងសត្វទាំងពួងឲ្យឆ្លងខ្ញុំចេញអំពីផ្ទះហើយអោនក្រាបចុះកាលនោះព្រះពុទ្ធជាធំជាងលោកព្រះអង្គជាអ្នកអនុគ្រោះបានជន់លើក្បាលខ្ញុំលុះព្រះលោកនាយកទ្រង់ជន់លើក្បាលខ្ញុំហើយស្ដេចហួសទៅខ្ញុំក៏បានទៅកើតក្នុងឋានតោសិតដោយសេចក្តីជ្រះថ្លាក្នុងចិត្តនោះកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះសង្កមនទាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់សង្កមនទាថេរយាបទានអ្នកលមាលិកាថេរយាបទានទី5កាលនោះខ្ញុំជាកណញីនៅចិត្តស្ទឹងចន្ទភិគាបានឃើញព្រះពុទ្ធទ្រង់ប្រាសចាកធូលីគឺកិលេសត្រាស់ដឹងឯងទ្រង់ឈ្នះកិលេសហើយខ្ញុំមានចិត្តជ្រះថ្លាមានចិត្តល្អកាត់សេចក្តីរីករាយធ្វើអញ្ជលីហើយយកកម្រងផ្កាបបោះបូជាព្រះសយមភូដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ចេតនានោះផងលុះខ្ញុំលះបង់រាងកាយជាកណញីហើយក៏បានទៅកើតក្នុងឋានត្រៃត្រង់ខ្ញុំបាននៅភាពជាមហាសីនៃទេវរាជ36ដងបាននៅភាពជាមហាសីនៃស្ដេចចក្រពត្តិ10ដងខ្ញុំទទួលរងកុសលបានចូលទៅកាន់ភ្នោះកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយអាសវៈទាំងពួងអស់ហើយឥឡូវនេះភពថ្មីទៀតមិនមានឡើយក្នុងកាប់ទី94អំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃពុទ្ធបូជាកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះអ្នកលមាលិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អ្នកលមាលិកាថេរយាបទានឯកបណ្ឌបាតទាយិកាថេរយាបទានទី6
6ព្រះមហាក្សត្រព្រះនាមពន្ធុមៈក្នុងក្រុងពន្ធុមៈវតីខ្ញុំកើតជាអគ្គមហេសីរបស់ស្ដេចនោះបានពោលនៅពាក្យខ្លះនឹងស្ដេចនោះកាលនោះខ្ញុំអង្គុយក្នុងទីស្ងាត់ហើយគិតចានីថាកុសលដែលអញគួរយកទៅបរលោកអញមិនបានធ្វើសោះអញនឹងទៅកាន់នរកដែលជាឋានក្តៅខ្លាំងខ្លោចផ្សាមានសភាពគួរខ្លាចអាក្រក់ក្រៃលែងដោយពិតអញមិនមានសេចក្តីសង្ស័យក្នុងដំណើរនេះឡើយខ្ញុំចូលទៅគាល់ព្រះរាជាហើយក្រាបទូលដូច្នេះថាបបិទ្ធព្រះមហាក្សត្រសូមព្រះអង្គប្រទាននៅសាមណៈមួយអង្គដល់ខ្ញុំម្ចាស់នឹងនិមន្តលោកឲ្យឆាន់ព្រះមហារាជទ្រង់ប្រទាននៅសាមណៈមួយអង្គដែលមានឥន្ទ្រីអប់រំហើយដល់ខ្ញុំទទួលនៅបាតរបស់លោកហើយបំពេញដោយបាយដ៏ប្រសើរលោកខ្ញុំបំពេញហើយធ្វើនៅបាយដ៏ប្រសើរឲ្យជាបាយលាយដោយវត្ថុមានក្លិនក្រអូបបិទដោយសំណាញ់គ្របដោយសម្ពុតលឿងកុសលនោះជាអារម្មណ៍របស់ខ្ញុំរលឹកដរាបដល់អស់ជីវិតខ្ញុំទៅកើតក្នុងឋានតាវតឹងព្រោះញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងកុសលនោះខ្ញុំបាននៅភាពនៃខ្លួនជាមហេសីនៃស្ដេចទេវតាទាំងឡាយ30ដងសេចក្តីប្រាថ្នាដែលខ្ញុំប្រាថ្នាហើយក្នុងចិត្តក៏កើតឡើងដល់ខ្ញុំដោយសេចក្តីប្រាថ្នាខ្ញុំបាននៅភាពជាមហេសីនៃស្ដេចចក្រពត្តិ20ដងខ្ញុំជាស្រីមានកុសលសន្សំហើយតែងអន្ទល់ទៅក្នុងភពតូចនិងភពធំខ្ញុំរួចចាកចំណងទាំងអស់ហើយខ្ញុំជាអ្នកប្រាសចាកកំណើតហើយអស់អាសវៈទាំងពួងរលីងហើយឥឡូវនេះភពថ្មីទៀតមិនមានឡើយក្នុងកាប់ទី91អំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានថ្វាយទានក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃបណ្ឌបាតទានកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំវិជ្ជា3ខ្ញុំបានសម្រេចហើយព្រះពុទ្ធសាសនាខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះឯកបដិបាតទាយិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ឯកបណ្ឌបាតទាយិកាថេរិយាបទានកដាច់ឆោភិក្ខទាយិកាថេរិយាបទានទី7កាលព្រះសាស្តាព្រះនាមទេសៈទ្រង់ត្រាច់ទៅបណ្ឌបាតខ្ញុំបានយកចង្ហាន់មួយវែកថ្វាយដល់ព្រះពុទ្ធដ៏ប្រសើរព្រះសម្ពុទ្ធព្រះនាមទេសៈជាសាស្តាជានាយកដ៏លើសលប់ក្នុងលោកទ្រង់ទទួលហើយទ្រង់គង់នៅក្នុងផ្លូវទ្រង់ធ្វើអនុមោទនាដល់ខ្ញុំថានាងប្រគេនចង្ហាន់មួយវែកនឹងបានទៅកើតក្នុងឋានតាវតឹងនឹងបានជាអគ្គមហេសីនៃស្ដេចទេវតា36ដងនឹងបានជាមហេសីនៃស្ដេចចក្រពត្តិ50ដងនឹងបាននៅសម្បត្តិទាំងពួងដែលនាងប្រាថ្នាហើយតាមចិត្តប្រាថ្នាក្នុងការទាំងពួងនាងនឹងទទួលនៅសម្បត្តិជាស្ត្រីមិនមានសេចក្តីកង្វល់នឹងបួសកំណត់ដឹងនៅអសវៈទាំងពួងជាអ្នកមិនមានអសវៈនឹងបរិនិព្វានព្រះសម្ពុទ្ធព្រះនាមទេសៈជានាយកដ៏លើសលប់ក្នុងលោកព្រះអង្គជាអ្នកប្រាជ្ញលុះត្រាស់នៅពាក្យនេះហើយក៏ហោះទៅឯអាកាសដូចជាស្ដេចហង្សហើរទៅអេដអាកាសទានដែលខ្ញុំបានថ្វាយល្អហើយយាកៈសម្បទាខ្ញុំបានបូជាហើយខ្ញុំបានថ្វាយចង្ហាន់មួយវែកហើយដល់នៅអចលបទគឺប្រណិព្វានក្នុងកាប់ទី92អំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានថ្វាយទានក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយចង្ហាន់កិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនានៃព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះកដាច់ឆោភិក្ខទាយិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់កដាច់ឆោភិក្ខទាយិកាថេរិយាបទានសត្តាអបលៈមេលិកាថេរិយាបទានទី8ក្នុងក្រុងអរុណវតីមានក្សត្រមួយព្រះអង្គទ្រង់ព្រះនាមអរុណៈខ្ញុំជាអគ្គមហេសីរបស់ស្ដេចនោះបានចាត់ចែងនៅផ្កាដែលមិនទាន់ក្រងទុកខ្ញុំកាន់យកនៅផ្កាអបល7កម្រងមានក្លិនដូចជាក្លិនទឹក
អង្គុយលើប្រាសាទដ៏ប្រសើរគិតយ៉ាងនេះក្នុងខណៈនោះថាអញមានប្រយោជន៍អ្វីដោយគម្រោងផ្កានេះដែលអញពាក់លើក្បាលរបស់អញបើអញបូជាចំពោះញាណព្រះពុទ្ធដ៏ប្រសើរជាងជនទាំងឡាយតែងរាប់អាននៅព្រះសម្ពុទ្ធអញអង្គុយនៅជិតទ្វារកាលណាព្រះសម្ពុទ្ធទ្រង់ហៅថានាងចូលមកអញនឹងបូជានៅព្រះមហាមុនីក្នុងកាលនោះព្រះចេនស្រីប្រកបដោយភិក្ខុសង្ឃស្ដេចមកតាមផ្លូវថ្នល់ទ្រង់ល្វេសល្វន់ដូចជាដើមថ្ងាំត្រូវខ្យល់ឬដូចជាកេសររាជសីជាស្ដេចមរឹកខ្ញុំជាអ្នកមានចិត្តរីករាយលោកឃើញរស្មីព្រះពុទ្ធក៏មានចិត្តសង្វេគមិនទាន់ដល់ទ្វារក៏បូជាចំពោះព្រះពុទ្ធដ៏ប្រសើរខ្ញុំធ្វើផ្កាអបល7កម្រងត្រដាងអេដអាកាសផ្កាទាំងនោះក៏បាំងខាងលើព្រះសិរៈនៃព្រះពុទ្ធខ្ញុំមានចិត្តខ្ពស់ឡើងមានចិត្តរីករាយមានចិត្តត្រេកអរធ្វើអញ្ជលីហើយញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងព្រះពុទ្ធនោះក៏បានទៅកើតក្នុងឋានតាវតឹងផ្កាទាំងឡាយបាំងធ្វើជាដំបូលនៃរោងធំខាងលើក្បាលខ្ញុំក្លិនជាដប់ក៏ផ្សាយទៅនេះជាផលនៃផ្កាអបល7កម្រងការពួកញាតិនាំខ្ញុំទៅក្នុងការម្ដងបរិស័ទរបស់ខ្ញុំមានចំនួនត្រឹមណាផ្កាទាំងឡាយក៏បាំងជារោងមានចំនួនត្រឹមនោះខ្ញុំបានជាមហាសីនៃទេវរាជ70ដងខ្ញុំអន្តរទៅក្នុងភពតូចភពធំរមែងបានជាធំក្នុងទីទាំងពួងខ្ញុំបានជាមហាសីនៃស្ដេចចក្រពត្តិ63ដងជនទាំងពួងតែងប្រព្រឹត្តតាមខ្ញុំមានពាក្យត្រូវអ្នកផងជឿកាន់តាមពណ៌និងក្លិនរបស់ខ្ញុំតែងផ្សាយទៅដូចជាក្លិននៃផ្កាអបលខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាខ្ញុំជាស្រីឆ្លៀសក្នុងអធិបាតត្រេកអរក្នុងការចម្រើនពោឈង្គៈដល់នៅអភិញ្ញាបារមីនេះជាផលនៃពុទ្ធបូជាខ្ញុំជាស្ត្រីឆ្លៀសក្នុងសតបដ្ឋានមានសមាធិឈានជាអារម្មណ៍ប្រកបរឿយៗនៅសមបធាននេះជាផលនៃពុទ្ធបូជាសេចក្តីព្យាយាមរបស់ខ្ញុំជាគ្រឿងនាំទៅនៅធុរៈនាំមកនៅធម៌ដ៏ក្សេមចយោគៈខ្ញុំមានអាសវៈអស់ហើយឥឡូវនេះភពថ្មីមិនមានទៀតឡើយក្នុងកាប់ទី31អំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃពុទ្ធបូជាកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់ព្រះពុទ្ធរបស់ខ្ញុំវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះសត្តៈអបលមេលិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់សត្តៈអបលមេលិកាធេរិយាបទានបញ្ចតិបិកាធេរិយាបទានទី9ក្នុងកាលនោះខ្ញុំជាអ្នកដំណើរនៅអាស្រ័យក្នុងនគរហង្វតីជាស្រីពេញចិត្តក្នុងកុសលតែងទៅអំពីអារាមទៅកាន់អារាមខ្ញុំបានឃើញនៅពោធិព្រឹកដ៏ឧត្តមក្នុងថ្ងៃកលបៈញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះពោធិព្រឹកនោះហើយអង្គុយនៅក្បែរគល់នៃពោធិព្រឹកខ្ញុំតាំងចិត្តគោរពធ្វើអញ្ជលីលើក្បាលហើយទទួលនៅសមណោះក៏គិតយ៉ាងនេះក្នុងខណៈនោះថាបើព្រះពុទ្ធមានគុណរាប់មិនបានមិនមានបុគ្គលប្រៀបផ្ទឹមស្មើបានមែនសូមឲ្យពោធិព្រឹកនេះសំដែងនៅបដិហារយៈដល់អាត្មាអញគឺសូមឲ្យភ្លឺស្វាងចុះក្នុងខណៈនោះពោធិព្រឹកប្រែជាមាសទាំងអស់ភ្លឺស្វាងឡើងដំណើរគ្នានិងខ្ញុំកំពុងពិចារណាឯទិសទាំងពួងក៏ភ្លឺរុងរឿងឡើងខ្ញុំអង្គុយនៅក្បែរគល់ពោធិព្រឹកនោះអស់7យប់7ថ្ងៃដល់ថ្ងៃទី7ខ្ញុំបានបូជាប្រទីបទាំង5ក៏ភ្លឺរុងរឿងពាត់អាសនៈកាលនោះប្រទីបទាំងឡាយរបស់ខ្ញុំក៏ភ្លឺរុងរឿងដរាបដល់ព្រះអាទិត្យរះឡើងខ្ញុំលះបង់រាងកាយជារបស់មនុស្សបានទៅកើតក្នុងឋានតាវតឹងដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់នៅចេតនានោះផងប្រាសាទរបស់ខ្ញុំដែលបញ្ញកម្មធ្វើល្អហើយក្នុងឋានតាវតឹងនោះហៅថាបញ្ចតិបប្រាសាទមានកម្ពស់100យោជន៍មានទំហំ60យោជន៍ប្រទីបទាំងឡាយរបស់ខ្ញុំរាប់មិនអស់តែងភ្លឺរុងរឿងជុំវិញខ្ញុំទាំងភពទេវតាក៏ភ្លឺដោយពន្លឺប្រទីបនោះដែរខ្ញុំអង្គុយបែរមុខទៅរកទៅខាងកើតបើខ្ញុំប្រាថ្នាដើម្បីមើលខាងលើខាងក្រោមនិងទីទទឹង
ខ្ញុំនឹងឃើញនៅវត្ថុទាំងពួងដោយចក្ខុខ្ញុំប្រាថ្នាដើម្បីឃើញនៅកម្មដែលខ្ញុំធ្វើល្អនិងអាក្រក់ដរាបណាគ្រឿងបាត់បង់ក្នុងវត្ថុទាំងនោះទោះជាឈើឬភ្នំក៏មិនមានដរាបនោះខ្ញុំបានជាមហាសីនៃទេវរាជ80ដងបានជាមហាសីនៃស្ដេចចក្រពត្តិ100ដងខ្ញុំដែលទៅកាន់កំណើតណាទោះជាទេវតាឬជាមនុស្សប្រតិទមួយសែនតែងបំភ្លឺជុំវិញខ្លួនខ្ញុំលោកខ្ញុំជាយត់ចាក់ទេវលោកមកកើតក្នុងផ្ទៃនៃមេត្តាភ្នែករបស់ខ្ញុំដែលនៅក្នុងផ្ទៃនៃមេត្តានោះមិនដែលថ្មិចឡើយប្រតិទមួយសែនប្រកបដោយបញ្ញកម្មរមែងរុងរឿងក្នុងផ្ទះជាទីប្រសូតនេះជាផលនៃប្រតិទ5ការភពជាទីបំផុតដល់ព្រមហើយខ្ញុំញ៉ាំងចិត្តឲ្យប្រព្រឹត្តទៅខ្ញុំឃើញនៅប្រាណពៀនដែលមិនមានជារានិងមរណៈមានសេចក្តីត្រជាក់ខ្ញុំមានអាយុ7ឆ្នាំអំពីកំណើតបានដល់នៅព្រះអរហន្តព្រះពុទ្ធព្រះនាមគោតមទ្រង់ជ្រាបនៅគុណហើយឲ្យខ្ញុំបានឧបសម្បទាប្រតិទទាំង5របស់ខ្ញុំរមែងឆេះឡើងក្នុងមន្តបៈចិត្តគល់ឈើក្នុងប្រាសាទក្នុងគុហាក្នុងផ្ទះស្ងាត់តបចក្ខុរបស់ខ្ញុំស្អាតវិសេសខ្ញុំជាស្រីឆ្លៀសក្នុងសមាធិដល់នៅអភិញ្ញាបារមីនេះជាផលនៃប្រតិទ5បបិទ្ធព្រះអង្គមានព្យាយាមធំទ្រង់មានចក្ខុខ្ញុំព្រះអង្គមានការប្រព្រឹត្តធម៌ទាំងពួងចប់អស់ហើយមានសាលសកិច្ចធ្វើស្រេចហើយมันមានអសវៈមានប្រតិទ5ខ្ញុំសូមថ្វាយបង្គំព្រះបាទទាក្នុងកັບទី1សែនអំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានថ្វាយប្រតិទក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃប្រតិទ5កិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លីងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនានៃព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះបញ្ចទីពិកាភិក្ខុនៃមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បញ្ចទីពិកាធេរិយាបទានឧតកទាយិកាធេរិយាបទានទី10ខ្ញុំជាស្រីដងទឹកក្នុងនគរពន្ធុមតីរស់នៅដោយការដងទឹកចិញ្ចឹមទារកដោយការដងទឹកនោះឯតយធម៌របស់ខ្ញុំមិនមានខ្ញុំចូលទៅក្នុងបន្ទប់បានតម្កល់ទុកនៅទឹកចំពោះបុគ្គលជាបញ្ញខេតដ៏ប្រសើរខ្ញុំបានទៅកើតក្នុងឋានតាវតឹងដោយកុសលកម្មដែលខ្ញុំធ្វើល្អហើយនោះផងខ្ញុំមានវិមានដ៏ល្អដែលជាផលនៃការដងទឹកបាននិមិត្តឲ្យក្នុងឋានតាវតឹងនោះក្នុងការនោះខ្ញុំប្រសើរជាងពួកស្រីអប្សរ 1000 នាក់ការនោះខ្ញុំគ្របសង្កត់នៅស្រីអប្សរទាំងនោះដោយហេតុ10យ៉ាងខ្ញុំបានជាមហាសីនៃទេវរាជ50ដងបានជាមហាសីនៃស្ដេចចក្រពត្តិ20ដងខ្ញុំអន្តរទៅក្នុងភពទាំងពីរគឺទេវតានិងមនុស្សខ្ញុំមិនដែលស្គាល់ទុគតិឡើយនេះជាផលនៃទានទឹកកាលណាខ្ញុំចង់បានទឹកលើកំពូលភ្នំក្តីលើចុងឈើក្តីអេដោអាកាសក្តីលើផែនដីក្តីខ្ញុំក៏បាននៅទឹកយ៉ាងឆាបក្នុងការនោះទើសទាំងឡាយមិនធ្លាប់ភ្លៀងធ្លាក់សោះក៏ក្តៅសពខ្ញុំស្រេកទឹកមហាមេឃបានដឹងនៅដំណេះរបស់ខ្ញុំក៏បង្អុរភ្លៀងចុះមកជួនណាកាលពួកញាតិកំពុងនាំខ្ញុំទៅខ្ញុំចង់បានទឹកក្នុងកាលណាមហាមេឃក៏ញ៉ាំងភ្លៀងឲ្យកើតក្នុងកាលនោះកំដៅក្តីសេចក្តីក្រហល់ក្រហាយក្តីមិនមានក្នុងសារីរៈរបស់ខ្ញុំឡើយធូលីក៏មិនមានក្នុងកាយរបស់ខ្ញុំនេះជាផលនៃទានទឹកក្នុងថ្ងៃនេះខ្ញុំមានចិត្តស្អាតបរិសុទ្ធប្រាសចាកចិត្តលាមកមានអសវៈទាំងពួងអស់ហើយឥឡូវនេះភពថ្មីទៀតមិនមានឡើយក្នុងកັບទី91អំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃទានទឹកកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាស្រីមិនមានអសវៈដូចជាមេដំរីកាត់ផ្ដាច់នៅទន្លីងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះឧទកទាយិកាភិក្ខុនៃមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់ឧទកទាយិកាធេរិយាបទានឧទាន
สเมเทียเทริยาปะเตียนมวยเมขละเตียยิกาเทริยาปะเตียนมวยมันเดปะเตียยิกาเทริยาปะเตียนมวยสังกะเมเนเตียเทริยาปะเตียนมวยเนละมาลิกาเทริยาปะเตียนมวยเอกะบันเดบาตเตียยิกาเทริยาปะเตียนมวยกะดัชโชภิกขะเตียยิกาเทริยาปะเตียนมวยสัตตะอปละเมลิกาเทริยาปะเตียนมวยปัญจตีเปกาเทริยาปะเตียนมวยโอเตกะเตียยิกาเทริยาปะเตียนมวยขนองแวะนี้เมียนเกียทาง118ได้เนปลายเต็งลายรอบเขินหายจอบสเมเทียแวะตีมวยเอกเปาสัทธแวะตีปีเอกเปาสัทเทกาเทริยาปะเตียนตีมวยดอบมวยเมียนพระมหากษัตริย์มวยประองตรองประเนียมปันถุแม่สาวริขนนโกปันถุมัตติព្រះអង្គរក្សាឧបោសថក្នុងថ្ងៃពេញបរមីសម័យនោះខ្ញុំជាកុម្ភៈទាស័យនៅក្នុងទីនោះបានឃើញសេនាព្រមទាំងព្រះរាជាហើយក៏គិតយ៉ាងនេះថាសូមបីស្ដេចក៏ទ្រង់លះបង់រាជសម្បត្តិហើយរក្សាឧបោសថកម្មនោះពិតជាប្រកបដោយផលបានជាពួកជនរីករាយហើយខ្ញុំពិចារណានៅទុគតិផងនៅសេចក្តីក្រីក្រផងដោយឧបាយនៃប្រាជ្ញាក៏ញ៉ាំងចិត្តឲ្យរីករាយហើយរក្សាឧបោសថលោកខ្ញុំរក្សាឧបោសថក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធខ្ញុំក៏បានទៅកើតក្នុងឋានតាវតឹងដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះវិមានរបស់ខ្ញុំដែលកុសលធ្វើល្អហើយក្នុងទីនោះមានកម្ពស់ទៅខាងលើមួយយោជន៍ប្រដាប់ដោយផ្ទះកំពូលដ៏ប្រសើរមានអាសនៈធំស្អិតស្អាងល្អហើយស្រីអប្សរមួយសែនតែងបម្រើខ្ញុំសពកាលខ្ញុំរងរឿងកន្លងលើសទេវតាទាំងឡាយដទៃសពកាលខ្ញុំបានជាមហាសីនៃទេវរាជ64ដងបានជាមហាសីនៃស្ដេចចក្រពត្តិ36ដងខ្ញុំមានពណ៌ដូចជាមាសតែងអន្តោទៅក្នុងភពទាំងឡាយខ្ញុំជាស្រីប្រសើរក្នុងទីទាំងពួងនេះជាផលនៃឧបោសថខ្ញុំតែងបាននៅវត្ថុទាំងពួងនេះគឺយានដំរីយានសេះយានរថទាំងអស់នេះជាផលនៃឧបោសថខ្ញុំបាននៅវត្ថុទាំងពួងជាវិការៈនៃមាសជាវិការៈនៃប្រាក់ជាវិការៈនៃកែវផលិតជាវិការៈនៃកែវមានពណ៌ក្រហមខ្ញុំបាននៅវត្ថុទាំងពួងគឺសម្ពុតកោសយភ័ស្ត្រនិងសម្ពុតកំពុលផងសម្ពុតសម្បកឈើនិងសម្ពុតអំបោះផងសម្ពុតមានថ្លៃដ៏ច្រើនផងខ្ញុំបាននៅវត្ថុទាំងពួងនេះគឺបាយទឹកខត្តនិយៈសម្ពុតនិងសេនាសនៈនេះជាផលនៃឧបោសថខ្ញុំបាននៅវត្ថុទាំងពួងនេះគឺគ្រឿងក្រអូបដ៏ប្រសើរនិងកំរងផ្កាលំអិតសម្រាប់លាបនេះជាផលនៃឧបោសថខ្ញុំបាននៅវត្ថុទាំងពួងនេះគឺមានផ្ទះកំពូលប្រាសាទបុណ្យបៈប្រាសាទមានដំបូលរលេងនិងគុហានេះជាផលនៃឧបោសថខ្ញុំមានអាយុ7ឆ្នាំអំពីកំណើតបានចូលទៅកាន់ភ្នោះមិនទាន់បានកន្លះខែក៏បានសម្រេចព្រះអរហន្តខ្ញុំមានអាសវៈទាំងពួងអស់ហើយឥឡូវនេះភពថ្មីមិនមានទៀតឡើយក្នុងកាប់ទី91អំពីកាប់នេះព្រោះហេតុដែលខ្ញុំបានធ្វើកុសលកម្មក្នុងកាលនោះខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃឧបោសថកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិតិ4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះអេកបោសទ្ធិកាភិក្ខុនៃមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់អេកបោសទ្ធិកាថេរិយាបទានសលលៈបព្ភកាថេរិយាបទានទី2 12ក្នុងការនោះខ្ញុំកើតជាកេណញីនៅក្បែរឆ្នេរស្ទឹងចន្ទភាគាគ្រានោះខ្ញុំបានឃើញព្រះសម្ពុទ្ធទ្រង់ជាទេវតាប្រសើរជាងទេវតាព្រះអង្គប្រសើរជានរជនទ្រង់កំពុងចង្ក្រមខ្ញុំបានបេះផ្កាស្រល់យកទៅថ្វាយព្រះសម្ពុទ្ធដ៏ប្រសើរឯព្រះមហាវីរៈទ្រង់ហិតនៅផ្កាស្រល់ដែលមានក្លិនដូចជាទឹកព្រះសម្ពុទ្ធព្រះនាមវិបាសីជាលោកនិយមមានព្យាយាមធំទ្រង់បានទទួលយកហើយការដែលខ្ញុំកំពុងតែសម្លឹងមើលទ្រង់ក៏ហិតក្នុងកាលនោះខ្ញុំផ្គងអញ្ជលីថ្វាយបង្គំព្រះសម្ពុទ្ធទ្រង់ប្រសើរជាងសត្វជើងពីរខ្ញុំញ៉ាំងចិត្តរបស់ខ្លួនឲ្យជ្រះថ្លាឡើងទៅកាន់ភ្នំ
ขนมกับตีกาสับมวยอัมปีพอตกับนี้โปรหายเด็กขยมบ้านทวายพกาขนมกานูขยมมันได้สกอตุเกเตในเจพอในปุถเทโบจีแกะแลแต่งลายขยมดอดบำพลายหายพบแตงปวงขยมดอกจาวหายขยมเจียเนี่ยมันมีอาสวะโปรบานกัดจำนองโดยเจียเมดำไรกัดประดัดในต้นลิงขยมเมาละอหายขนมสำนักในประปุดดอกประสาใบเจียใบขยมบานดอหายศาสนาโรบอประปุดขยมบานเผยหายปาเดสามพิติบุญวิโมกปรำใบหนึ่งอภิเยปรำมวยนี้ขยมบานเผยเอาเจจะบาหายแต่งศาสนาโรบอประปุดขยมเกาะบานประเตบัดหายบานลือถาพระสะละละปบเพกาภิกขุในเมียนอายุบานสัมได้เนเกียธาแต่งนี้โดยประกาศโดยเฉพาะจับสะละละปบเพกาเทริยาปะเตียนโมเตกะเตียยิกาเทริยาปะเตียนตีใบดอกใบขยมเจียกมเพเตียใสในขนมนโกปันถุมัตติบานกันยกในจำนายนมอันซ้อมระบบขยมหายตึกกันกำปวงตึกขยมบานเคยสามณะมวยรูขนมตีเปียกอนดาเพลยโลกเมียนจัดสงบสงัดเมียนจัดดำกรมอมมูลขยมเมียนจัดเจริญทลาเมียนจัดอริริยบานประเกนนมอันซ้อมใบขยมมันได้ตึกกันวินิบาตออกมาเพย์ปรำบุญกับโดยการได้ขยมเทวละอนุพงโดยการดำกรตกในใจตนานุพงขยมเทวในกุศลหายบ้านตัวสมบัติแต่งอโปรบ้านเทวกุศลเอาเจสมบัติขยมบ้านดอนในอาจละบอดคือประนับเปลี่ยนโปรประเกนนมอันซ้อมใบแกะเลยแต่งลายขยมดดบำพลายหายพบแต่งปวงขยมโดจาลหายขยมเจียเนี่ยมันมีอาสวะโปรบานกัดจำนองโดยเจียเมดำไรกัดประดัดในตนลิงขยมเมาละอหายขนองสำนักในประปดดอประสาไวเจียใบขยมบานดอลหายศาสนาโรบอประปดขยมบานเฟอหายปะเดสัมพิเตียบุญวิโมกปรำใบหนึ่งอภิเยปรำมวยนี้ขยมบานเฟอเอาเจจะบาหายแต่งศาสนาโรบอประปดขยมเกาะบานประเตบัดหายบานลือถาพระโมเตกะเตียยิกาภิกขุในเมียนอายุบานสัมได้เนเกียธาแต่งนี้โดยประกาศโดยเฉพาะจับโมเตกะเตียยิกาเทริยาปะเตียนโสมอัญเจิญอนุโมเตนีเอกาสนะเตียยิกาเทริยาปะเตียนตีบุญดับบุญขนองกาโนขยมเจสรีกรองกาในขนองนโกหังวัตติเมียดาใบดาโรบขยมแต่งนุบานเตยเถอกาเงียกาเปรอัตตกำปงตรองเจขยมเคยประสามปดเจสามณะกำปงนิบนเตยตามถนนขยมกกราดอาสนะขยมกราดอาสนะโดยกำราได้เมียนปรมเมียนโรมประวัยบุญถนอบนังกำราได้เถอโดยรมสัตวิจิตโดยรูปสัตสหายเจียดามขยมเมียนจัดเฉลทลาเมียนจัดอริริยบานโปลเปียดิธาแผ่นใดก็ได้นะโชเนอปมบานเปรอัตตกำปงตรองเจจอก่อมันบะเตียงพัตกาก่อจิตบอปัดพระมหามณีอาสนะนี้ขยมกราหายดำใบประยอยดอกเปรองโสมเปรองอาศัยในสิกดีอนุกรุกงเลยอาสนะโรบขยมพระสามณะเมียนประติตูเมียนหายเมียนประติบริสุทธิ์กงเลยอาสนะนุขยมตัวโยกบาทในเปรองบานประเกณจังหันซ้อมกัวดอกกาจอมอันขยมและบองเรียงกายเจียโรบองมนุเกาะบานตึกการขนองทานตาวตังโดยกุศลกรรมได้ขยมเทวละอนุพงโดยการดำกอตกในใจตนานุพงวิเมียนโรบขยมละอเตรพอในอาสนะนิบัติหายขนองทานตาวตังนุเมียนกำปัวหกสับโยดเมียนตมหม30โยดบาลังเซมเซโรบขยมเจียวิการะในเมียเจียวิการะในกายแม่นีเจียวิการะในกายผลึกเจียวิการะในเมียเมียนปัวกระหอมกอมราเทอโดยรมสัตเมียนรมจรางแตงปีคางบาลังโรบขยมตั้งในละอหายโดยกำราได้ยอดโดยโกนังกำราได้เทอโดยรมสัตดอวิจิตโดยรูปสัตเมียนไซหะนังคลาทมเจียดามพองโดยกำราได้เทอโดยดินเมียนังโสดหายจะเสดโดยรัตนะนังกำราได้เทอโดยรมสัตวิจิตโดยรมสัตสหายพองขยมสกับสกาโดยกาสาวนังกาเลงกานาขยมจังตือขยมก็ตึกกันตีได้ขยมปรารถนามวยอันเลอโดยบาลังโดประสาขนองกาโนขยมบานเจียมหาไซในเตวรี80ดองบานเจียมหาไซในสดาจักรปวด70ดองขยมอันโตตึกขนองพบโดยทอมไต่บ้านเนอพกแกะโดยจรานขยมมันได้ควักขาดพกแกะลายในเจียพอในอาสนะไอขยมไต่อันโตตึกขนองพบปีเกิดเตวดานังมนุขยมมันได้สกอบพบดอตีลายในเจียพอในอาสนะไอข
ខ្ញុំតែងកើតក្នុងត្រកូលពីរគឺក្សត្រនិងព្រាហ្មណ៍ប្រកបដោយត្រកូលខ្ពស់ក្នុងទីទាំងពួងនេះជាផលនៃអាសនៈឯកខ្ញុំមិនដែលស្គាល់ទោមនស្សដែលញ៉ាំងចិត្តរបស់ខ្ញុំឲ្យក្តៅខ្ញុំមិនស្គាល់នៅភេទផ្សេងនេះជាផលនៃអាសនៈឯកមេនំស្រីគោមស្រីកំពុងពេញលបែងច្រើនអ្នកតែងបំរើខ្ញុំទៅពីចង្កេះមួយទៅចង្កេះមួយគឺគេពោផ្លាស់ប្ដូរគ្នាមិនដែលដើរលើដីនេះជាផលនៃអាសនៈឯកពួកស្រីដតីភ្លុតទឹកឲ្យខ្ញុំពួកស្រីដតីឲ្យខ្ញុំបរិភោគភោជនពួកស្រីដតីប្រដាប់តាក់តែងឲ្យខ្ញុំពួកស្រីដតីឲ្យខ្ញុំត្រេកអរសពកាលពួកស្រីដតីលាបគ្រឿងក្រអូបឲ្យខ្ញុំនេះជាផលនៃអាសនៈឯកការខ្ញុំនៅក្នុងមន្តបៈក្តីនៅចិត្តគល់ឈើក្តីនៅក្នុងផ្ទះស្ងាត់ក្តីបាឡាំងតែងកាត់ឡើងព្រោះដឹងនៅដំរេរបស់ខ្ញុំនេះភពទីបំផុតរបស់ខ្ញុំភពជាទីបំផុតនេះកំពុងប្រព្រឹត្តទៅថ្ងៃនេះខ្ញុំទម្លាក់ចោលនៅរាជហើយចូលទៅកាន់ភ្នោះក្នុងកັບទី1សែនអំពីផតកັບនេះព្រោះហេតុដែលខ្ញុំបានឲ្យទានក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃអាសនៈឯកកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានសម្រេចហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះឯកាសនៈទាយិកាភិក្ខុនីមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះជាប់ឯកាសនៈទាយិកាថេរិយាបទានបញ្ចតិបទាយិកាថេរិយាបទានទី5 15ក្នុងកាលនោះខ្ញុំជាស្រីអ្នកដំណើរនៅក្នុងនគរហង្វតីខ្ញុំជាស្រីត្រូវការដោយកុសលតែងដើរទៅរកអារាមទៅរកវិហារខ្ញុំបានឃើញដើមពោធិព្រឹកដ៏ឧត្តមក្នុងថ្ងៃកលបៈខ្ញុំញ៉ាំងចិត្តឲ្យជ្រះថ្លាចំពោះពោធិព្រឹកនោះខ្ញុំក៏អង្គុយនៅក្បែរគល់នៃពោធិព្រឹកខ្ញុំតម្កល់ចិត្តគោរពធ្វើនៅអញ្ជលីលើសេរស័កហើយរងនៅសមនស្សក៏គិតយ៉ាងនេះក្នុងខណៈនោះថាបើព្រះពុទ្ធមានគុណរាប់មិនមានបុគ្គលផ្ទឹមស្មើមែនសូមឲ្យពោធិព្រឹកនេះសម្ដែងនៅបរិហារយៈដល់អាត្មាអញគឺសូមឲ្យពោធិព្រឹកភ្លឺស្វាងដំណើរគ្នានឹងខ្ញុំកំពុងពិចារណាពោធិព្រឹកក៏ភ្លឺស្វាងคล้ายទៅជាពណ៌មាសទាំងអស់ក្នុងទិសទាំងពួងក៏រុងរឿងក្នុងខណៈនោះខ្ញុំអង្គុយក្បែរគល់ពោធិព្រឹកនោះអស់7យប់7ថ្ងៃដល់ថ្ងៃទី7ខ្ញុំបានបូជាប្រទីបទាំង5នោះក៏ភ្លឺរុងរឿងឡើងពាត់អាសនៈកាលនោះប្រទីបទាំងឡាយរបស់ខ្ញុំភ្លឺរុងរឿងដល់រាបដល់ព្រះអាទិត្យរះឡើងលុះខ្ញុំលះបង់រាងកាយជារបស់មនុស្សក៏បានទៅកើតក្នុងឋានតាវតឹងដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ទុកនៅចេតនានោះផងប្រាសាទរបស់ខ្ញុំដែលបញ្ញកម្មធ្វើល្អហើយក្នុងឋានតាវតឹងនោះលោកហៅថាបញ្ចតិប្រាសាទមានកម្ពស់60យោជន៍មានទំហំ30យោជន៍ប្រទីបទាំងឡាយរបស់ខ្ញុំមានចំនួនរាប់មិនអស់តែងភ្លឺរុងរឿងជុំវិញភពទេវតាក៏ភ្លឺដោយពន្លឺប្រទីបនោះដែរខ្ញុំអង្គុយបែរមុខទៅកាន់ទិសខាងកើតបើខ្ញុំប្រាថ្នាដើម្បីមើលខាងលើខាងក្រោមនិងទិសទទឹងខ្ញុំក៏ឃើញនៅវត្ថុទាំងអស់ដោយចក្ខុខ្ញុំប្រាថ្នាដើម្បីឃើញនៅកម្មដែលខ្ញុំធ្វើល្អធ្វើអាក្រក់ដរាបណាគ្រឿងបិទបាំងក្នុងវត្ថុទាំងនោះទោះជាភ្នំឬឈើក៏មិនមានដរាបនោះខ្ញុំបានជាមហាសីនៃទេវរាជ80ដងបានជាមហាសីនៃស្ដេចចក្រពត្តិ100ដងខ្ញុំទៅកាន់កំណើតណាជាទេវតាឬជាមនុស្សប្រទីបមានចំនួន1សែនភ្លឺជុំវិញខ្ញុំលុះខ្ញុំជាយត់ចាក់ទេវលោកមកកើតក្នុងផ្ទៃមេត្តាការខ្ញុំនៅក្នុងផ្ទៃនៃមេត្តាភ្នែករបស់ខ្ញុំមិនដែលថ្មិចឡើយប្រទីបចំនួន1សែនដែលប្រកបដោយបញ្ញកម្មរមែងភ្លឺក្នុងផ្ទះជាទីប្រសូតនេះជាផលនៃប្រទីប5កាលភពជាទីបំផុតដល់ព្រមហើយខ្ញុំញ៉ាំងចិត្តឲ្យប្រព្រឹត្តទៅខ្ញុំឃើញប្រណពៀនមិនមានជារានមរណៈមានសេចក្តីត្រជាក់ខ្ញុំមានអាយុ7ឆ្នាំអំពីកំណើតក៏បានសម្រេចព្រះអរហន្តព្រះពុទ្ធទ្រង់ឲ្យឧបសម្បទាដល់ខ្ញុំនេះជាផលនៃប្រតិប5កាលខ្ញុំនៅក្នុងមន្តបៈក្តីនៅចិត្តគល់ឈើក្តីក្នុងផ្ទះស្ងាត់ក្តីប្រតិបតែងភ្លឺរុងរឿងសពកាលនេះជាផលនៃប្រតិប5
តបច្ចៈខរបស់ខ្ញុំស្អាតវិសេសខ្ញុំជាស្រីឆ្លៀសក្នុងសមាធិដល់នៅអភិញ្ញាបារមីនេះជាផលនៃប្រតិ5បបិទ្ធព្រះអង្គមានព្យាយាមធំទ្រាំមានចក្ខុខ្ញុំមានការប្រព្រឹត្តធម៌ចប់ស្រេចហើយមានសលសកិច្ចធ្វើរួចហើយមិនមានអាសវៈជាស្រីមានប្រតិ5សូមថ្វាយបង្គំនៅព្រះបត្តាទាំងគូក្នុងកាប់ទី1សែនអំពីកាប់នេះព្រោះហេតុដែលខ្ញុំបានឲ្យទានក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃប្រតិ5កិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងអោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ពិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះបញ្ចតិបទាយិកាភិក្ខុនៃមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់បញ្ចតិបទាយិកាថេរយាបទានអ្នកលម៉ាលិកាថេរយាបទានទី6កាលនោះឯងខ្ញុំកើតជាកណ្ណញីនៅទៀបឆ្នេរស្ទឹងចន្ទភាគាខ្ញុំបានឃើញព្រះពុទ្ធជាព្រះសយំភូទ្រង់ប្រាសចាកធូលីទ្រង់ឈ្នះកិលេសខ្ញុំមានចិត្តជ្រះថ្លាមានចិត្តរីករាយខ្លាំងមានចិត្តត្រេកអរធ្វើនៅអញ្ជលីហើយកាន់យកនៅកម្រងផ្កាបបោះទៅបូជាចំពោះព្រះសយំភូខ្ញុំលះបង់រាងកាយជាកណ្ណញីបានទៅកើតក្នុងឋានតាវតឹងដោយកុសលកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់ទុកនៅចេតនានោះផងខ្ញុំបានជាមហាសីនៃទេវរាជ36ដងសេចក្តីប្រាថ្នាដោយចិត្តរបស់ខ្ញុំរមែងកើតឡើងតាមសមគួរដល់សេចក្តីប្រាថ្នាខ្ញុំបានជាអគ្គមហាសីនៃស្ដេចចក្រពត្តិ10ដងព្រោះបានសន្សំកងកុសលខ្ញុំតែងអន្តរទៅក្នុងភពទាំងឡាយកុសលរបស់ខ្ញុំរមែងមានខ្ញុំបានចូលទៅកាន់ភ្នោះថ្ងៃនេះខ្ញុំជាស្រីគួរដល់ការបូជាក្នុងសាសនានៃព្រះសក្យបុត្រក្នុងកាប់ទី94អំពីផុតកັບនេះព្រោះហេតុដែលខ្ញុំបានបូជាព្រះពុទ្ធក្នុងការនោះខ្ញុំមិនដែលស្គាល់ទុគិតិនេះជាផលនៃកម្រងផ្កាបបោថ្ងៃនេះខ្ញុំមានចិត្តស្អាតប្រាសចាកចិត្តលាមកមានអាសវៈទាំងពួងអស់ហើយឥឡូវនេះភពថ្មីមិនមានទៀតឡើយកិលេសទាំងឡាយខ្ញុំបានដុតបំផ្លាញហើយភពទាំងអស់ខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងអោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយបានលើថាព្រះអ្នកលម៉ាលិកាភិក្ខុនៃមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូចនេះចប់អ្នកលម៉ាលិកាថេរយាបទានមហាបជាបតិកោតមីថេរយាបទានទី17ក្នុងសម័យមួយព្រះសម្ពុទ្ធជាប្រទីបនៃលោកព្រះអង្គជាសារថីទូមាននៅបរោះដែលគួរទូមានទ្រង់គង់នៅក្នុងគោដគិរាសាលាក្នុងមហាវ័នទៀបក្រុងវេសាលីកាលនោះភិក្ខុនៃឈ្មោះមហាបជាបតិកោតមីជាព្រះមាតុច្ឆានៃព្រះចេនស្រីនៅក្នុងសំណាក់ភិក្ខុនៃចិត្តបរិយជាទីរីករាយនោះឯងព្រះនាងមហាបជាបតិកោតមីភិក្ខុនៃនៅក្នុងទីស្ងាត់ជាមួយនឹងពួកភិក្ខុនៃដែលមានចិត្តរួចស្រឡះចាកកិលេសចំនួន500រូបព្រះនាងមានចិត្តត្រេះរិយានីថាអញបើនៅរស់មិនបានទៅកាន់ការបរិនិព្វាននៃព្រះសម្ពុទ្ធនៃគូសាវកនៃរាហុលអានន្ទនិងនន្តៈទេនឹងសូមអនុញ្ញាតព្រះលោកនាថជាមហាសីលះបង់នៅអាយុសង្ខារទៅកាន់ព្រះនិព្វានភ្លាមសេចក្តីត្រេះរិះរបស់នាងភិក្ខុនៃ500រូបក្តីសេចក្តីត្រេះរិះរបស់នាងភិក្ខុនៃទាំងឡាយមាននាងភិក្ខុនៃឈ្មោះខេមាជាដើមនេះក្តីក៏ដូចព្រះនាងកោតមីដែរគ្រានោះមានការកក្រោកផែនដីទាំងផ្គរក៏លាន់លឺឡើងទេវតាទាំងឡាយដែលអាស្រ័យនៅក្នុងសំណាក់ភិក្ខុនៃក៏ត្រូវសេចក្តីសោកបៀតបៀនទេវតាទាំងនោះយំទួញញ៉ាំងទឹកភ្នែកនិងសេចក្តីករុណាឲ្យប្រព្រឹត្តទៅក្នុងទីនោះភិក្ខុនៃទាំងអស់ចូលទៅចិត្តនាងកោតមីភិក្ខុនៃជាមួយនឹងទេវតាទាំងនោះហើយក្រាបចុះដោយសេរស័ក្តិទាបាទាពោលនៅពាក្យនេះថាបបិទ្ធព្រះនាងជាម្ចាស់
យើងទាំងឡាយនៅក្នុងទីស្ងាត់ត្រូវដំណក់ទឹកស្រោចស្រពហើយក្នុងទីនោះបបិទ្ធព្រះនាងកោតមីជាម្ចាស់ផែនដីនោះក៏ក្រើកញាប់ញ័រទាំងផ្គរក៏លាន់លឺឡើងទាំងសេចក្តីខ្សឹកខ្សួលពួកយើងក៏បានលឺដែរតើមានហេតុដូចម្ដេចគ្រានោះព្រះនាងក៏ប្រាប់នៅហេតុទាំងអស់ដែលនាងត្រេះរិះលំដាប់នោះភិក្ខុនីទាំងអស់បានប្រាប់នៅហេតុដែលខ្លួនត្រេះរិះហើយដែរថាបបិទ្ធព្រះនាងជាម្ចាស់ព្រះនិព្វានជាទីខ្សែមយ៉ាងក្រៃលែងបើព្រះនាងពេញចិត្តហើយបបិទ្ធព្រះនាងដែលបានព្រះពុទ្ធអនុញ្ញាតហើយយើងទាំងអស់គ្នានឹងនិព្វានដែរយើងទាំងឡាយនឹងចេញចាកផ្ទះចាកភពជាមួយនឹងព្រះនាងដែរយើងនឹងទៅកាន់ព្រះនិព្វានជាបរិដរដំជាមួយនឹងព្រះនាងទៀតកាលភិក្ខុនីទាំងឡាយពោលដើម្បីនិព្វានគ្រានោះព្រះនាងក៏ពោលថាខ្ញុំនឹងថាអ្វីហើយក៏ចេញទៅចាកលំនៅភិក្ខុនីជាមួយនឹងភិក្ខុនីទាំងអស់រួចពោលថាទេវតាណាដែលអាស្រ័យនៅក្នុងសំណាក់ភិក្ខុនីទេវតាទាំងនោះសូមអត់ទោសដល់ខ្ញុំការឃើញលំនៅនាងភិក្ខុនីនេះជាការឃើញទីបំផុតរបស់ខ្ញុំជារាក្តីមច្ចុក្តីមិនមានក្នុងទីណាការជួបប្រទះដោយសត្វនិងសង្ខារមិនជាទីស្រឡាញ់ក្តីការប្រត់ប្រាស់ចាកសត្វនិងសង្ខារជាទីស្រឡាញ់ក្តីមិនមានក្នុងទីណាទីនោះហៅថាអសង្ខតៈពួកភិក្ខុនីជាអរោះរបស់ព្រះសុគតដែលមិនទាន់ប្រាសចារាគៈបានស្ដាប់នៅពាក្យនោះហើយត្រូវសេចក្តីសោកគ្របសង្កត់ក៏ខ្សឹកខ្សួលថាអោណយើងទាំងឡាយជាបុគ្គលឥតបុណ្យទីលំនៅភិក្ខុនីនេះបើវាចាកពួកភិក្ខុនីទាំងអស់ហើយក៏នឹងសូន្យឈឹងពួកនាងភិក្ខុនីជាអរោះរបស់ព្រះចិនស្រីក៏លែងប្រកាសដូចជាផ្កាយដែលមិនប្រកាសក្នុងពេលភ្លឺច្បាស់ព្រះនាងកោតមីនឹងទៅកាន់និព្វានជាមួយភិក្ខុនី500រូបដោយទន្លេកង្គីហូរទៅកាន់សាគរជាមួយស្ទឹង500ដូច្នោះពួកឧបាសិកាដែលមានសទ្ធាចេញអំពីផ្ទះដើរទៅតាមច្រកបានឃើញព្រះនាងកោតមីនោះក៏ក្រាបទាបបាត់ទាហើយពោលនៅពាក្យនេះថាព្រះនាងម្ចាស់ចូលជ្រះថ្លាក្នុងភោគៈដ៏ច្រើនចុះព្រះនាងមិនគួរលះបង់នៅយើងខ្ញុំទាំងឡាយឲ្យនៅឥតទីពឹងហើយនៅពៀនទេឧបាសិកាទាំងនោះត្រូវសេចក្តីប្រាថ្នាគ្រប់សង្កត់ហើយក៏យំរៀបរាប់យ៉ាងនេះព្រះនាងកោតមីបានពោលវិចារដ៏ពិរោះដើម្បីបន្តបងនៅសេចក្តីសោករបស់ស្រីទាំងនោះថាមនាលកូនទាំងឡាយនាងទាំងឡាយមិនគួរយំស្រែកទេថ្ងៃនេះជាការគួរនាងទាំងឡាយសើចសប្បាយទេតើព្រោះសេចក្តីទុក្ខខ្ញុំបានកំណត់ដឹងហើយហេតុនាំឲ្យកើតទុក្ខខ្ញុំវាស្រឡះហើយប្រណិព្វានជាទីរលត់ទុក្ខខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងមគ្គទៀតខ្ញុំក៏បានអប់រំល្អហើយចប់ភានវរៈទី1ព្រះសាស្តាខ្ញុំបម្រើហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយភរៈដ៏ធ្ងន់ខ្ញុំបានដាក់ចុះហើយតណ្ហាជាធម្មជាតិនាំសត្វទៅក្នុងភពខ្ញុំក៏បានដកចោលហើយស្រីទាំងឡាយចេញចាកផ្ទះហើយចូលទៅកាន់ភ្នោះដើម្បីប្រយោជន៍ណាប្រយោជន៍ជាទីអស់ទៅនៃសញ្ញោចនៈទាំងពួងនោះខ្ញុំក៏បានដល់ហើយព្រះពុទ្ធក្តីព្រះសទ្ធម្មរបស់ព្រះពុទ្ធនោះក្តីស្ថិតនៅមិនខ្វះខាតដរាបណាកាលនេះជាការគួរដើម្បីខ្ញុំនឹងនិព្វានដរាបនោះមនាលកូនស្រីទាំងឡាយនាងទាំងឡាយកុំសោកស្ដាយខ្ញុំឡើយព្រះកោដញ្ញៈព្រះអនន្តព្រះនន្តៈព្រះរាហុលព្រះចិនស្រីព្រមទាំងព្រះសង្ឃចូលស្ថិតនៅជាសុខចុះទាំងពួកតិរដ្ឋីដែលមានសេចក្តីល្ងងខ្លៅសាបសូន្យហើយក៏ស្ថិតនៅជាសុខចុះយោះនៃវងរបស់ស្ដេចអោកកៈចម្រើនឡើងហើយញោមញីនៅមាមនាលកូនស្រីទាំងឡាយក្រែងការនេះជាសម្បត្តិការដើម្បីឲ្យខ្ញុំនិព្វានហើយឬចាប់តាំងអំពីយូរយារមកហើយសេចក្តីប្រាថ្នាណាដែលខ្ញុំដង្កល់ទុកសេចក្តីប្រាថ្នានោះខ្ញុំសម្រេចក្នុងថ្ងៃនេះកាលនេះជាការគួរទូងភេរីគឺសេចក្តីត្រេកអរក្នុងធម៌មនាលកូនស្រីទាំងឡាយនាងទាំងឡាយមានប្រយោជន៍អ្វីនឹងសម្រក់ទឹកភ្នែកបើនាងទាំងឡាយមានសេចក្តីអាណិតខ្ញុំឬក៏ជាអ្នកកតញ្ញូនឹងខ្ញុំនាងទាំងអស់គ្នាចូលធ្វើព្យាយាមឲ្យមាំដើម្បីញ៉ាំងព្រះសទ្ធម្មឲ្យតាំងនៅមាំចុះព្រះសម្ពុទ្ធដែលខ្ញុំអង្វរសូមហើយព្រះអង្គក៏ទ្រង់ប្រទាននៅភ្នោះដល់ស្រីទាំងឡាយព្រោះហេតុនោះខ្ញុំនឹងត្រេកអរយ៉ាងណានាងទាំងឡាយចូលប្រព្រឹត្តតាមដំណើរនោះយ៉ាងនោះចុះព្រះនាងកោតមីបានព្រានប្រដៅនៅពួកឧបាសិកាទាំងនោះយ៉ាងនេះហើយពួកភិក្ខុនីក៏ហែហោមហើយចូលទៅថ្វាយបង្គំព្រះសម្ពុទ្ធបានពោលនៅពាក្យនេះថាបបិទ្ធព្រះសុគតខ្ញុំព្រះអង្គជាព្រះមេដារបស់ព្រះអង្គបបិទ្ធព្រះអង្គទ្រង់មានប្រាជ្ញាតែព្រះអង្គជាព្រះបិតានៃខ្ញុំព្រះអង្គបបិទ្ធព្រះលោកនេត
ព្រោះព្រះអង្គទ្រង់ប្រទាននៅព្រះសទ្ធមនិងសេចក្តីសុខបបិទ្ធព្រះគោតមខ្ញុំព្រះអង្គឈ្មោះថាកើតអំពីព្រះអង្គបបិទ្ធព្រះសុគតរូបកាយនៃព្រះអង្គនេះខ្ញុំឲ្យចម្រើនហើយធម្មកាយជាទីត្រេកអររបស់ខ្ញុំព្រះអង្គឲ្យចម្រើនហើយខ្ញុំម្ចាស់ឲ្យព្រះអង្គបើទឹកខ្សែរៈដែលរងាប់នៅសេចក្តីស្រេកឃ្លានមួយរំពេចព្រះអង្គឲ្យខ្ញុំបើទឹកខ្សែរៈគឺធម៌មានសេចក្តីស្ងប់រងាប់ជាទីបំផុតបបិទ្ធព្រះមហាមុនីព្រះអង្គមិនមានបំណុលដល់ខ្ញុំក្នុងការរក្សានៅចំណងទេស្រីទាំងឡាយចង់បានកូនកាលបន់ស្រន់រមែងបានកូនប្រកបដោយព្រះអង្គបបិទ្ធព្រះអង្គជាអរោះមេត្តាណារបស់ស្ដេចជាធំជានរៈមានស្ដេចមន្ធាតុជាដើមមេត្តានោះគឺខ្ញុំព្រះអង្គដែលលិចចុះក្នុងសមុទ្រគឺភពបានព្រះអង្គចម្លងហើយចាក់សមុទ្រគឺភពព្រះនាមជាព្រះមេត្តាជាព្រះមហាសីរបស់ស្ដេចគឺស្រីទាំងឡាយតែងបានដោយងាយទេឯព្រះនាមថាព្រះពុទ្ធមេត្តានេះគឺស្រីទាំងឡាយសឹងបានដោយគំរក្រៃពេកបបិទ្ធព្រះមហាវីរៈឯសេចក្តីប្រាថ្នាជាដំបូងនោះខ្ញុំព្រះអង្គបានហើយដោយសារព្រះអង្គសេចក្តីប្រាថ្នាទាំងអស់នោះទោះតូចក្តីធំក្តីព្រះអង្គបានបំពេញឲ្យហើយខ្ញុំម្ចាស់សូមលះបង់នៅសាកសពនេះប្រាថ្នានឹងបរិនិព្វានបបិទ្ធព្រះអង្គមានព្យាយាមជានិយោទ្រង់ធ្វើនៅទីបំផុតនៃទុក្ខសូមព្រះអង្គអនុញ្ញាតដល់ខ្ញុំព្រះអង្គសូមព្រះអង្គសន្តោកនៅព្រះបាត់ទៀតទាំងគូដ៏ទន់ល្វន់ដោយផ្កាឈូកដេកដាស់ដោយស្នាមចាក់កងវេនឹងទងខ្ញុំព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះព្រះអរោះនិងថ្វាយបង្គំព្រះបាទទាំងគូនោះសរីរៈរបស់ព្រះអង្គប្រកាសស្មើដោយគំនោមាសដែលប្រកាសក្នុងដែនគុរុសូមព្រះអង្គធ្វើឲ្យជារាងកាយគឺខ្ញុំព្រះអង្គឃើញបានដោយងាយបបិទ្ធព្រះនាយកខ្ញុំព្រះអង្គនឹងទៅកាន់ព្រះនិព្វានជាទីស្ងប់រងាប់ព្រះចេនស្រីទ្រង់សម្ដែងនៅរាងកាយប្រកបដោយលក្ខណៈ32ប្រដាប់ដោយពន្លឺដ៏ល្អដោយព្រះអាទិត្យដ៏ស្រទន់នៃអាកាសក្នុងវេលាល្ងាចលំដាប់នោះព្រះនាងកោតមីនោះក្រាបចុះដោយសេរស័ក្តិទាព្រះបាទទាប្រកាសស្មើដោយផ្កាឈូករីកមានរស្មីដោយព្រះអាទិត្យទៅនឹងរះប្រដាប់ដោយចក្រហើយទូលថាខ្ញុំសូមថ្វាយបង្គំព្រះអង្គជាព្រះអាទិត្យរបស់នរជនជាទងក្នុងអតិចត្រកូលព្រះអង្គជាទីពឹងរបស់ខ្ញុំក្នុងកាលជាទីបំផុតខ្ញុំមិនបានឃើញព្រះអង្គទៀតទេបបិទ្ធព្រះអង្គជាកម្ពុជានៃលោកធម្មតាស្ត្រីទាំងឡាយធ្វើនៅទោសទាំងពួងហើយស្លាប់ទៅបើទោសរបស់ខ្ញុំមានបន្តិចបន្តួចបបិទ្ធព្រះអង្គទ្រង់ធ្វើសេចក្តីករុណាសូមព្រះអង្គអត់ទោសនោះដល់ខ្ញុំម្យ៉ាងទៀតខ្ញុំសូមភ្នោះរឿយដើម្បីស្រីទាំងឡាយបើខ្ញុំមានទោសក្នុងហេតុនោះបបិទ្ធព្រះអង្គដ៏ប្រសើរជានរជនសូមព្រះអង្គអត់នៅទោសនោះបបិទ្ធព្រះអង្គមានព្យាយាមភិក្ខុនៃទាំងឡាយដែលខ្ញុំព្រានប្រដៅហើយតាមសេចក្តីអនុញ្ញាតរបស់ព្រះអង្គបើខ្ញុំទូមានមិនល្អក្នុងរឿងនោះទេបបិទ្ធព្រះអង្គទ្រង់មានសេចក្តីអត់ធន់និងមានព្យាយាមសូមព្រះអង្គអត់នៅទោសនោះដល់ខ្ញុំព្រះសម្ពុទ្ធត្រាស់តបថាតថាគតអត់ទោសក្នុងហេតុដែលតថាគតមិនទាន់អត់ប្រយោជន៍អ្វីក្នុងភពដែលប្រដាប់ដោយគុណតថាគតនឹងពោលនៅអ្វីដ៏លើសលប់ជាងនាងដែលពោលដើម្បីនិព្វានកាលភិក្ខុសង្ឃរបស់តថាគតស្អាតគ្រប់គ្រាន់ភិក្ខុសង្ឃក៏គួរដើម្បីរើខ្លួនចេញចាកលោកនេះដោយការព្រះច័ន្ទនិងផ្កាយទាំងឡាយដល់នៅសេចក្តីវិនាក្នុងការព្រះអាទិត្យរះឡើងស្នាមព្រះច័ន្ទដែលគេឃើញច្បាស់ក៏រលកបាត់ទៅភិក្ខុនៃដតីក្រៅអំពីព្រះនាងមហាបជាបតិគោតមីនោះធ្វើប្រតិសិនព្រះចេនស្រីដ៏ប្រសើរដូចជាផ្កាយប្រព្រឹត្តទៅតាមព្រះច័ន្ទដើរប្រតិសិនភ្នំសេនេរុហើយក្រាបចុះទាបព្រះបាទទារួចឈររមិលមើលនៅព្រះភ័ក្ត្រនៃព្រះសាស្តានោះព្រះនាងបជាបតិគោតមីក្រាបទូលថាភ្នែករបស់ខ្ញុំមិនធ្លាប់ឆ្អែតដោយការឃើញនៅព្រះអង្គត្រចៀករបស់ខ្ញុំមិនធ្លាប់ឆ្អែតដោយភាសិតរបស់ព្រះអង្គចិត្តរបស់ខ្ញុំតែមួយប៉ុណ្ណោះដល់នៅសេចក្តីឆ្អែតដោយរស់នៃធម៌ដ៏ពេញលេញការព្រះមានប្រភិយទ្រង់បន្លឺឡើងក្នុងកណ្ដាលបរិស័ទទ្រង់ប្រហារនៅសេចក្តីរឹងត្អឹងរបស់ជនអ្នកមានវាទៈពួកជនណាបានឃើញព្រះអស់បបិទ្ធព្រះអង្គជាធំជានរៈជនទាំងឡាយនោះឈ្មោះថាមានបុណ្យជនទាំងឡាយណាថ្វាយបង្គំនៅព្រះបាទទាមានព្រះអង្គុលីវែងមានព្រះនខាក្រហមមានព្រះបញ្ញហិវែងល្អបបិទ្ធព្រះអង្គទ្រង់ដល់នៅទីបំផុតនៃសេចក្តីសៅហ្មងជនទាំងឡាយនោះឈ្មោះថាមានបុណ្យជនទាំងឡាយណាស្ដាប់នៅពាក្យទាំងឡាយដ៏ពិរោះចិត្តរីករាយចិត្ត
ជាគ្រឿងដុតចោលនៅទោសៈជាទីនាំមកនៅប្រយោជន៍បបិទ្ធព្រះអង្គប្រសើរជានរៈជនទាំងឡាយនោះឈ្មោះថាមានបុណ្យបបិទ្ធព្រះមហាវីរៈខ្ញុំជាស្រីមានបុណ្យជាអ្នកយកចិត្តទុកដាក់ក្នុងការបូជានៅព្រះបាទទីរបស់ព្រះអង្គជាស្រីឆ្លងចាកផ្លូវលំបាកគឺសង្សារតាមព្រះពុទ្ធដីការបស់ព្រះអង្គមានសិរីលំដាប់នោះព្រះនាងកោតមីបានក្រាបទូលព្រះមានព្រះភិយជាស្រីមានវត្តល្អចំពោះភិក្ខុសង្ឃរួចថ្វាយបង្គំព្រះរាហុលព្រះអានន្ទនិងព្រះនន្ទហើយពោលនៅពាក្យនេះថាខ្ញុំមានសេចក្តីនឿយណាយក្នុងសាកសពជាលំនៅរបស់រោគស្មើដៃលំនៅនៃសត្វមានពឹសជាគ្រឿងកំណត់នៃទុក្ខជាទីគោចរនៃជារានិងមរណៈជារូបដេដាស់ដោយមន្ទិលគឺសាកសពផ្សេងជាអាយតៈនៃបុគ្គលដទៃជារូបប្រសិជ្ជៈអំណាចព្រោះហេតុនោះខ្ញុំប្រាថ្នាដើម្បីប្រណិពានបបិទ្ធកូនទាំងឡាយលោកទាំងឡាយចូលសម្គាល់ចុះព្រះនន្ទនិងព្រះរាហុលដ៏ចម្រើនជាអ្នកមិនមានសេចក្តីសោកមិនមានអាសវៈមានចិត្តនឹងថឹងមិនមានកំរើកមានប្រាជ្ញាមានព្យាយាមគិតរំពឹងនៅធម៌ថាធ្វើសង្ខតធម៌ជារបស់វិន័យជារបស់មិនមានក្លឹមមានឧបមាដូចដើមចេកប្រកាសស្មារតីកលមេយានិងថ្ងៃបណ្ដើកូនជារបស់តិចតួចមិនបានតាំងនៅយឺនយូរឡើយព្រះនាងកោតមីនេះជាព្រះមាតុច្ឆានៃព្រះចិនស្រីបានចិញ្ចឹមព្រះសម្ពុទ្ធដើរទៅកាន់សេចក្តីស្លាប់ក្នុងទីណាទីនោះមិនទៀងត្រូវមានបច្ច័យតាក់តែងទាំងអស់ចំណែកឯព្រះអានន្ទនៅជាសិក្ខបុគ្គលជាប្អូនជាទីស្រឡាញ់នៃព្រះចិនស្រីព្រះអានន្ទនោះបង្ហូរទឹកភ្នែកក្នុងទីនោះធ្វើនៅសេចក្តីករុណាទួញយំខ្សឹកខ្សួលថាព្រះនាងកោតមីពោលាទៅកាន់ព្រះនិព្វានហើយមិនយូរប៉ុន្មានទេព្រះសម្ពុទ្ធក៏គង់ទៅកាន់ព្រះនិព្វានពុំខានដែរដោយភ្លើងមិនមានកំញោមព្រះនាងកោតមីមានព្រះសវន័យទៅកាន់ព្រះអានន្ទដែលកំពុងតែយំរៀបរាប់យ៉ាងនេះជាអ្នកមានវេទៈដ៏ជ្រៅដោយសាគរជាអ្នកយកចិត្តទុកដាក់ក្នុងការបម្រើព្រះសម្ពុទ្ធថាបបិទ្ធលោកកូនកាលបើកាលជាទីរីករាយប្រកាសហើយលោកកូនមិនគួរសោយសោកទេបបិទ្ធលោកកូនសេចក្តីស្លាប់របស់ខ្ញុំនោះជាកិច្ចចូលទៅកាន់ព្រះនិព្វានជាទីបំផុតវិញតើបបិទ្ធលោកកូនព្រះសាស្តាដែលលោកកូនបានទូលសុំហើយទ្រង់ក៏អនុញ្ញាតនៅភ្នោះដល់យើងបបិទ្ធលោកកូនចូលលោកកូនកុំតូចចិត្តឡើយព្រោះសេចក្តីខ្វល់ខ្វាយរបស់លោកកូនជាការមួយប្រកបដោយផលបទណាដែលពួកកដ្ឋិកាចារជាន់ចាស់មិនបានយល់បទនោះសូម្បីពួកកុមារីដែលមានអាយុ7ឆ្នាំក៏យល់ច្បាស់ហើយចូលលោកកូនរក្សាព្រះពុទ្ធសាសនាចុះការឃើញលោកកូនគ្រានេះជាកិច្ចទីបំផុតរបស់ខ្ញុំបបិទ្ធលោកកូនបុគ្គលទៅហើយមិនប្រកាសក្នុងទីណាខ្ញុំនឹងទៅក្នុងទីនោះព្រះនាយកជាកម្ពូលនៃលោកទ្រង់សម្ដែងធម៌ផ្សាយទៅក្នុងកាលណាកាលនោះខ្ញុំជាស្ត្រីអនុគ្រោះខ្ញុំបានពោលនៅវិចារឲ្យពោលថាបបិទ្ធព្រះអង្គមានព្យាយាមធំសូមព្រះអង្គគង់ប្រជញ្ញនៅអស់កាលយូរបបិទ្ធព្រះមហាមុនីសូមព្រះអង្គគង់នៅអស់មួយកាប់ចុះសូមព្រះអង្គកុំមានជារានិងមរណៈដើម្បីជាប្រយោជន៍ដល់សត្វលោកទាំងអស់ព្រះពុទ្ធនោះទ្រង់ត្រាស់នឹងខ្ញុំដែលជាអ្នកក្រាបទូលដូច្នោះនៅពាក្យនេះថាបបិទ្ធព្រះនាងកោតមីព្រះនាងថ្វាយបង្គំយ៉ាងណាព្រះពុទ្ធទាំងឡាយគេមិនដែលថ្វាយបង្គំយ៉ាងនោះទេព្រះតថាគតទាំងឡាយជាសព្វញ្ញូបុគ្គលក៏បីថ្វាយបង្គំដោយប្រការដូចម្ដេចព្រះពុទ្ធទាំងឡាយបុគ្គលមិនក៏បីថ្វាយបង្គំតែដោយប្រការដូចម្ដេចព្រះអង្គដែលខ្ញុំសួរហើយសូមប្រាប់នៅហេតុនោះឲ្យទាននាងចូលមើលនៅសាវកទាំងឡាយដែលមានព្យាយាមតឹងតែងមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានមានសេចក្តីប្រឹងប្រែងដ៏មាំជានិច្ចជាអ្នកព្រមព្រៀងគ្នានេះឈ្មោះថាការថ្វាយបង្គំនៅព្រះពុទ្ធទាំងឡាយលំដាប់នោះខ្ញុំទៅកាន់លំនៅភិក្ខុនីតែម្នាក់ឯងក៏គិតយ៉ាងនេះថាព្រះលោកនាថទ្រង់ដល់នៅទីបំផុតនៃត្រៃភពទ្រង់ពេញព្រះハរតីនឹងបរិស័ទដែលព្រមព្រៀងគ្នាណាស់ហើយចុះខ្ញុំនឹងប្រណិពានកុំឲ្យឃើញនៅវិបត្តិនោះខ្ញុំគិតយ៉ាងនេះហើយក៏ឃើញនៅព្រះពុទ្ធជាឥសីទី7ខ្ញុំក្រាបទូលនៅការបរិនិព្វានរបស់ខ្ញុំចំពោះព្រះនាយកលំដាប់នោះព្រះអង្គទ្រង់អនុញ្ញាតថាបបិទ្ធព្រះនាងកោតមីព្រះនាងចូលដឹងនៅកាលជាទីបរិនិព្វានចុះកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងពួងខ្ញុំដកចោលហើយខ្ញុំជាអ្នកមិនមានអាសវៈព្រោះបានកាត់ចំណងដូចជាមេដំរីកាត់ផ្ដាច់នៅទន្លេងអោខ្ញុំមកល្អហើយក្នុងសំណាក់នៃព្រះពុទ្ធដ៏ប្រសើរវិជ្ជា3ខ្ញុំបានដល់ហើយសាសនារបស់ព្រះពុទ្ធខ្ញុំបានធ្វើហើយ
បដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយពួកជនពាលណាដល់នៅសេចក្តីសង្ស័យក្នុងការត្រាស់ដឹងនៅធម៌នៃស្ត្រីទាំងឡាយបបិទ្ធព្រះនាងកោតមីព្រះនាងចូលសម្ដែងនៅរិទ្ធដើម្បីកម្ចាត់បងនៅទិដ្ឋិនៃពួកជនពាលនោះគ្រានោះព្រះនាងកោតមីក្រាបថ្វាយបង្គំព្រះសម្ពុទ្ធហើយហោះឡើងទៅឯអាកាសសម្ដែងនៅរិទ្ធដ៏ច្រើនជាអនេកតាមពុទ្ធានុញ្ញាតគឺស្ត្រីតែម្នាក់ធ្វើឲ្យទៅជាច្រើនអ្នកក៏បានស្ត្រីច្រើនអ្នកធ្វើឲ្យទៅជាម្នាក់ក៏បានទៅកាន់ទីវាលជាទីខាងក្រៅជញ្ជាំងខាងក្រៅភ្នំក៏បានដើរទៅមិនទៅតាក់មុជចុះក្នុងផែនដីក៏បានដើរលើទឹកមិនបែកធ្លាយទឹកហាក់ដូចជាដើរលើផែនដីក៏បានទៅទាំងភ្នែនលើអាកាសដូចជាសត្វស្លាបក៏បានញ៉ាំងអំណាចកាយឲ្យអណ្ដែតទៅដល់រាបដល់លំនៅនៃព្រំក៏បានយកភ្នំសនេរុធ្វើជាដងឆាត់យកផែនដីធំធ្វើជាឆាត់បងវិលដងឆាត់បាំងដើរលើផ្ទៃអាកាសធ្វើនៅលោកឲ្យរុងរឿងដូចជាព្រះអាទិត្យ6រះឡើងផងធ្វើនៅលោកនោះឲ្យជាកម្រងសំណាញ់ដូចជានៅលើភ្នំយុគន្ធរៈផងកាន់យកនៅវត្ថុទាំងពួងគឺដើមមុចលិនថ្មភ្នំសនេរុដើមមន្តិរៈនិងដើមតតរៈទាំងឡាយដោយក្តាប់ដៃមួយដូចជាកាន់គ្រាប់ស្ពៃបាត់បាំងព្រះអាទិត្យព្រះច័ន្ទដោយចុងម្រាមត្រនៅព្រះច័ន្ទព្រះអាទិត្យ1000ដូចជាត្រនៅគ្រឿងប្រដាប់ក្បាលត្រនៅទឹកក្នុងសមុទ្រទាំង4ដោយដៃម្ខាងញ៉ាំងភ្លៀងធំមានអាការៈដូចជាទឹកហូរអំពីភ្នំយុគន្ធរៈឲ្យបង្អុលចុះព្រះនាងកោតមីនោះបាននិមិត្តជាស្ដេចចក្រពត្តិព្រមទាំងបរិស័ទសម្ដែងនៅអត្តភាពជាគ្រុឌផងដំរីផងសីហៈផងបន្លឺនៅសម្រែកលើផ្ទៃនៃអាកាសព្រះនាងតែម្នាក់ឯងនិមិត្តនៅពួកភិក្ខុនីដ៏ច្រើនប្រមាណមិនបានហើយឲ្យបាត់ទៅវិញនៅតែម្នាក់ឯងតើពោនឹងព្រះមុនីថាបបិទ្ធព្រះមហាវីរៈខ្ញុំជាមាតុច្ឆារបស់ព្រះអង្គជាស្ត្រីអ្នកធ្វើតាមនៅសាសនារបស់ព្រះអង្គបានសម្រេចប្រយោជន៍របស់ខ្លួនហើយបបិទ្ធព្រះអង្គមានចក្ខុខ្ញុំសូមថ្វាយបង្គំព្រះបាទទាទាំងគូព្រះនាងកោតមីនោះលុះសម្ដែងរិទ្ធផ្សេងហើយក៏ចុះចាក់ផ្ទៃនៃអាកាសមកថ្វាយបង្គំនៃព្រះសម្ពុទ្ធជាពន្លឺនៃលោកហើយអង្គុយក្នុងទីដ៏សមគួររួចក្រាបទូលថាបបិទ្ធព្រះមហាមុនីខ្ញុំកើតមកបានអាយុ120ឆ្នាំហើយបបិទ្ធព្រះមហាវីរៈខ្ញុំល្មមប៉ុណ្ណេះហើយបបិទ្ធព្រះនាយកខ្ញុំនឹងបរិនិព្វានគ្រានោះបរិស័ទទាំងពួងនោះមានសេចក្តីអស្ចារ្យក្រៃពេកផ្គងអញ្ជលីហើយពោលថាបបិទ្ធព្រះនាងមានរិទ្ធថ្លឹងពុំបានមានព្យាយាមកិច្ចទាំងពួងព្រះនាងបានធ្វើហើយព្រះចិនស្រីព្រះនាមបតុមុត្តរៈមានបញ្ញាចក្ខុក្នុងធម៌ទាំងពួងជានាយកទ្រង់ត្រាស់ឡើងក្នុងកាត់ទី100,000អំពីកាត់នេះក្នុងកាលនោះខ្ញុំកើតក្នុងត្រកូលនៃអាមាត្យក្នុងនគរហង្វតីជាត្រកូលបរិបូរដោយឧបការៈទាំងពួងដ៏ស្ដុកស្ដំមមួនមានទ្រព្យច្រើនក្នុងកាលមួយខ្ញុំទៅជាមួយនឹងបិតាមានពពួកខ្ញុំស្រីចោមរោមមានបរិវារច្រើនចូលទៅគាល់ព្រះសម្ពុទ្ធអង្គនោះព្រះអង្គប្រសើរជានរៈខ្ញុំបានឃើញព្រះចិនស្រីមិនមានអាសវៈប្រកាសស្មើដោយព្រះអាទិត្យក្នុងសារតកាលដកដេដាស់ដោយកម្រងគឺរស្មីទ្រង់បង្អុលចុះនៅភ្លៀងគឺធរដូចជាព្រះឥន្ទខ្ញុំញ៉ាំងចិត្តឲ្យជ្រះថ្លាបានស្ដាប់សុភាសិតនៃព្រះពុទ្ធនោះព្រះអង្គជានាយកនៃនរៈទ្រង់តាំងនៅនាងភិក្ខុនីជាព្រះមាតុច្ឆាក្នុងទីដ៏ប្រសើរលើលោកខ្ញុំស្ដាប់ហើយក៏បានថ្វាយនៅមហាទានផងនៅបច្ច័យដ៏ច្រើនផងដល់ព្រះសម្ពុទ្ធដ៏ប្រសើរជានរជនអង្គនោះទ្រង់ជាតាតិបុគ្គលព្រមទាំងព្រះសង្ឃអស់7ថ្ងៃរួចខ្ញុំក្រាបចុះទាព្រះបាទទាហើយប្រាថ្នានៅតំណែងនោះលំដាប់នោះព្រះពុទ្ធជាឥសីទី7បានពោលក្នុងបរិស័ទច្រើនថាស្ត្រីណាបានញ៉ាំងព្រះលោកនាយកព្រមទាំងព្រះសង្ឃឲ្យឆាន់អស់7ថ្ងៃតថាគតនឹងសរសើរនៅស្ត្រីនោះអ្នកទាំងឡាយចូលស្ដាប់នៅពាក្យដែលតថាគតនឹងសម្ដែងដូចតទៅនេះក្នុងកាប់ទី100,000អំពីផុតកៈនេះព្រះសាស្តាព្រះនាមគោតមទ្រង់សម្ភពក្នុងត្រកូលក្សត្រអោកកៈនឹងត្រាស់ឡើងក្នុងលោកស្ត្រីនោះនឹងបានជាអរោះជាអ្នកទទួលមរតកក្នុងធម៌នៃព្រះពុទ្ធនោះជាធម៌និមិត្តឈ្មោះនាងកោតមីនឹងបានជាសាវិកានៃព្រះសាស្តាអង្គនោះនាងកោតមីនេះជាព្រះមាតុច្ឆាជាអ្នករក្សានៅជីវិតនៃព្រះពុទ្ធនោះនឹងបាននៅទីដ៏ប្រសើរលើសជាងភិក្ខុនីទាំងឡាយជាអ្នកដឹងនៅរាត្រីដ៏វែងមានអាយុវែង
គ្រានោះខ្ញុំស្ដាប់នៅព្រះពុទ្ធដីកានោះក៏មានចិត្តរីករាយបានបំរើនៅព្រះជាណាស្រីដោយបច្ច័យទាំងឡាយដរាបដល់អស់ជីវិតតមកខ្ញុំក៏ធ្វើមរណកាលខ្ញុំបានទៅកើតក្នុងពួកទេវតាជន្តាវតឹងសម្រេចនៅសេចក្តីប្រាថ្នាទាំងពួងបានគ្របសង្កត់នៅទេវតាទាំងឡាយដទៃដោយអង្គ10យ៉ាងគឺដោយរូបសំឡេងក្លិនរសសម្ផស្សអាយុវណ្ណៈសុខៈយសមួយទៀតខ្ញុំឈ្នះឈ្នានរុងរឿងដោយអធិបតីជាគម្រប់10ខ្ញុំបានជាមហាសីរបស់ព្រះឥន្ទក្នុងឋាននោះខ្ញុំត្រូវខ្យល់គឺកម្មបកផាត់ទៅអន្តោទៅក្នុងសង្សារបានទៅកើតក្នុងស្រុកទាសក្រៀមក្នុងដែននៃស្ដេចឈ្មោះកោសិកៈគ្រានោះខ្ញុំប្រុស500នាក់ឥតខ្វះខាតនៅក្នុងស្រុកនោះជនណាជាធំជាងជនទាំងពួងក្នុងស្រុកនោះខ្ញុំបានជាប្រពន្ធរបស់ជននោះភិក្ខុ500អង្គរបស់ព្រះសយមភូបានចូលទៅកាន់ស្រុកនោះដើម្បីបណ្ឌិបាតខ្ញុំព្រមទាំងញាតិទាំងអស់ឃើញភិក្ខុទាំងនោះក៏មានចិត្តត្រេកអរខ្ញុំព្រមទាំងប្តីមានចិត្តជ្រះថ្លាបានធ្វើកត់500ខ្នងប្រគេនចូលទៅបម្រើអស់4ខែហើយប្រគេននៅត្រៃចីវរ